Alhamdulillah wahdah wassalatu wassalamu ala man la nabiyya ba'da wa ala alihi wa sahbihi wa man walah wa ba'd. Wassalamualaikum warahmatullahi wabarakatuh. Jika pernah sasana Islam ke je sasana moy da min lakna ngisrul hai chbab sim sim ni knong sasana Islam da Allah subhanahu wa ta'ala ban da nu ke sot ta min lakna ngisrul samrab na Islam knong ka pratibat tam je sdan Allah subhanahu wa ta'ala ban ni mutul knong kopi Al-Qur'an ni knong surah Al-Baqarah ayat 185 tha yuridullahu bikumul yus wa la yuridu bikumul usr min tha Allah subhanahu wa ta'ala chang ay puna min phiep ngisrul ហើយត្រង់មិនចាំឲ្យពួកអ្នកមានការលំបាកនោះទេដល់ហើយនៅក្នុងសូរ៉ាអ៊ុលបាការ៉ាដដែលអាយត់ទី286អាឡោះសុវណ្ណឡាបានមានបន្ទូលថាឡាយូកលីហ្វុលឡោហ៊ុណាហ្វសានអ៊ីឡាវុសអាហាមានន័យថាអាឡោះអាចដាក់បន្ទុកលើបុគ្គលណាម្នាក់លើសពីសមត្ថភាពរបស់គេឡើយចំណែកនៅក្នុងសូរ៉ាអ៊ុលហាជអាយត់ទី78អាឡោះសុវណ្ណឡាក៏បានមានបន្ទូលដែរថាវម៉ាជាអាឡាអឡៃគុំហ្វីឌីនមិនហារ៉ាជមានន័យថាហើយត្រង់មិនបានធ្វើឲ្យពួកអ្នកមានការលំបាកនៅក្នុងសាសនារបស់ពួកអ្នកឡើយហើយដូច្នេះយោងតាមអាយត់ទាំងនេះបញ្ជាក់យ៉ាងច្បាស់ថាសាសនាឥស្លាមរបស់យើងគឺពិតជាសាសនាដែលមានលក្ខណៈងាយស្រួលហើយសមស្របនឹងស្ថានភាពរបស់អ្នកដែលមានអ៊ីម៉ានចំពោះអាឡោះស៊ុបហានូតាឡាក្នុងការប្រតិបត្តិតាមច្បាប់ផ្សេងៗនៅក្នុងវាដើម្បីជាការគោរពសក្ការៈទៅចំពោះអាឡោះស៊ុបហានូតាឡាវ៉ាសាឡឡោអាឡានាប៊ីណាមូហាំម៉ាត់វ៉ាអាលីហ៊ីវ៉ាសាហ្បីអិចម៉ាអ៊ីន